จังบัสนจินยัยท่าเยื่ออดได้อวิอันนี้คือจมัยยตาเราบอเช็คมาในก่อนยัยท่าถึงดีกี้อาจจะวีโว่บัสนจินกวาดเฟอร์ชกใจนะมาอาจจะวีโว่ปรากฏนั่งพี่บัวท่าก็สกจัดโยลุยติดต่อในทางวอลเล็ตนั่งได้สาธุดูบันการประชันชิงถึงดีกี้ติดโอเคจังนะจังเยื่ออดดังทันเนื้อการข้างมุกเตยชีอย่างน่าที่ปัญญาอย่างน่ากระดอยยังเตยศึกษาไฟโยนหนึ่งบานมือเลยบานถึงดมถึงดีแต่เนื้อในการให้ในการวิ่งโวตการเปกร้าวอย่างตอนนี้เราไปการล้างอย่างเตรียมรุ่นหายในปีนี้ฮะหายประเทศบอดบอยืนในทั้งไงนั่นคือยืนในยามปีสาระสำคัญในอัฐประโยชน์ในจุ่มเนื้องพิธีกรรมออนระชีตหายนั่งดำน้ำในขนมสกอตพิบุพิธีกรรมนะจังไงนี่ยังบางเวียกมันยังได้กดเมนบอกพิศาวตะเลือภายในออกนั้นหายภายในโอนก็กระพงแต่รงจำสลับกดได้จังสมจมิตรสัวบ้านสมจมิตรสัวบ้านหายสบายเจ็ดได้บ้านรอหลอกกะรอไปบริเวณโจรวมชุมวยนังคางกรมการเงินบอกยังนังคางไหนนะหายก็จังจังอนุญาตเอาบนปะช่วยนายนอมครูนายเด็กสังเขตจะต้องตระหนักประวัติในการศึกษาบอกยังประวัติในกิจการนี้อาชีพในขนมการนี้เสียสละเรียนบ่อยยืงปีโป้ยมกฐาประวัติต่างๆนั้นการศึกษาต่างๆนั้นก็จะเป็นในมุ้ยในโครงการพยาศาแก่หาทาการลึกจิตจิตกลมรูมุ้ยจะดองคางโอนโอนจิตวิเศษขณะได้กับผมแต่จบบัตรดูพลอยทำไมทำไมยังได้จนสมดองการเอาไอโฟนบางในน้องรุ่นไอบ้างบัตรชีวิตท้องยมบัตรสมจุกรุปหนึ่งจิตวิสุทธิการนั้นអ្នកកំពុងតែតាមដានស្ដាប់ទាំងគ្រប់ page ទាំងអស់ហើយក៏សួស្ដី good morning ទៅកាន់អ្នកគ្រប់ត្រួត fan ទាំងអស់នៅក្នុង page របស់ខ្ញុំដែរបាទខ្ញុំបាទឈ្មោះប៊ុនផាក់បាទសប្ដាហ៍នេះគឺជានាយកប្រតិបត្តិពេញម៉ោងមិនមែនពេញម៉ោងចង់ឃីម៉ោងឃីម៉ោងទៀតធ្វើការជាកាន់10ម៉ោងបាទបាទរបស់ក្រុមហ៊ុន Camazon បាទ Camazon គឺជាក្រុមហ៊ុនឯកជនមួយដែលខ្ញុំបង្កើតឡើងកាលពី officially នៅឆ្នាំ2019ទេបើដំណើរក្នុងសហគមន៍ភាពអាចប្រហែលជា5ឆ្នាំហើយអូខេតាំងពីខ្ញុំនៅរៀនជានិស្សិតសាកលវិទ្យាល័យខ្ញុំរៀនផ្នែកជំនាញបាទវិស័យកំដៅលឿនមែនទែនកំដៅលឿនដែរខ្ញុំចប់នៅស្រុកខ្មែរហើយខ្ញុំបន្តការសិក្សាដោយសារខ្ញុំបានអាហារូបករណ៍ទៅសិក្សានៅទីក្រុងសៀមរាបរយៈពេល5ឆ្នាំហើយជំនាញរបស់ខ្ញុំជាវិស័យកជាវិស័យកទេអូโอเคហើយខ្ញុំក៏បានចូលប្រឡូកក្នុងវិស័យ International Trade ពាណិជ្ជកម្មអន្តរជាតិពេលហ្នឹងគឺអញនិយាយបានថាវាជាការសាកល្បងមួយទេពីព្រោះដឹងស្រាប់ហើយអ្នកដែលគាត់ស្ថិតនៅក្នុងវិស័យវិស្វកម្មគាត់មិនសូវបានសម្ដីប្រហែលទេហើយខ្ញុំក៏មិនដឹងថាហេតុអីបានខ្ញុំដើរចូលចំណុចនេះដែរខ្ញុំតែនិយាយថាខ្ញុំមិននឹកស្មានថាខ្ញុំដើរនៅលើផ្លូវដែលខ្ញុំមិនធ្លាប់គិតហើយដើរបានឆ្ងាយយ៉ាងនេះវាអាចថាយើងទើបតែ discover នៅអាចំណងចំណូលចិត្ត passion យើងបាទអានេះហើយគឺជាសារបើសិនជាខ្ញុំមិនបាននិយាយចាំទៀតចាំរំលឹកខ្ញុំគឺជារឿងដែលអ្វីដែលទាំងអស់គ្នាកំពុងតែស្ថិតក្នុង zone មួយដែលអត់មានការសម្រេចចិត្តច្បាស់លាស់ហើយមិនដឹងថាទេពកោសលពីកំណត់របស់ខ្លួនឯងអីគេព្រោះខ្ញុំស្ងកាត់អាហ្នឹងខ្ញុំមានអ្វីដែលខ្ញុំបានគិតថាអូពេលនេះខ្ញុំស្រឡាញ់ប៉ុន្តែមិនដឹងថាពេលណាចាប់ពីពេលណាហើយខ្ញុំដើរក្នុងវិថីមួយនេះហើយខ្ញុំដើរទាំងសบายចិត្តទៀតអញ្ចឹងណាអញ្ចឹងសួរថាតើចាំទីទៀតចាំសួរខ្ញុំកុំពេលសួរមកថាតើហេតុអីបានធ្វើឲ្យខ្ញុំធ្វើការសម្រេចចិត្តអញ្ចឹងឯមូលហេតុអីទើបទាញខ្ញុំពីវិស័យវិស្វកម្មដែលខ្ញុំស្រឡាញ់ខ្លាំងតាំងពីតូចហើយបាយជាប្រឡូកក្នុងវិស័យសហគ្រិនភាពនឹងជំនួយវិញបាទបាទត្រឡប់មកខ្ញុំជាណាវិញបាទបាទអូខេបាទខ្ញុំជាវិស្វករយន្តហោះតែខ្ញុំរៀនចប់តែខ្ញុំអត់បានធ្វើការទេខ្ញុំបានប្រឡូកក្នុងវិស័យហ្នឹងទេបាទខ្ញុំមាន5ឆ្នាំកន្លះនៅសៀមរាបហើយជំនាញហ្នឹងរែណានៅស្រុកខ្មែរយើងកម្រមែនហ្នឹងគឺកម្រមែនទេហើយពេលដែលខ្ញុំបន្តការសិក្សាហ្នឹងគឺខ្ញុំរើសជំនាញកម្រហ្នឹងឯងអូពីព្រោះខ្ញុំចង់ខ្ញុំដឹងថាចំណាយទីផ្សារការងារដែលខ្ញុំត្រឡប់មកវិញគឺប្រហែលជាទលាយសម្រាប់ខ្ញុំវាទលំទលាយដោយសារមានអ្នករៀនទៅអញ្ចឹងណាហើយប្រខែក៏វាខ្ពស់ដែរនិយាយដូចបាទបាទដល់ពេលអញ្ចឹងក៏ចាប់ដើមរៀននៅវិស័យហ្នឹងក៏ចាប់ដើមស្រឡាញ់វាពេលដែលយើងរៀនណាបន្តែដល់ពេលយើងឈានមកចំហៀនតិចយើងក៏ចាប់ដើមស្រឡាញ់វិស័យផ្សេងទៀតបើចិត្តយើងរៀនមានដែរនិយាយជំនាញវិស្វករយន្តហោះហ្នឹងគឺយើងរៀនបន្តរៀននៅចិនបាទយើងបន្ត5ឆ្នាំនៅចិននៅស្រុកខ្មែរខ្ញុំរៀនវិស្វកម្មដែរតែវិស្វកម្មសំណង់អូខេខ្ញុំរៀននៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជា ICT អូខេបាទ ITC ITC បាទហើយខ្ញុំមកដល់ស្រុកខ្មែរនៅឆ្នាំ2017ពេលហ្នឹងខ្ញុំបង្កើត Camazon បាន2ឆ្នាំកន្លះហើយហើយខ្ញុំអាចនិយាយបានថាខ្ញុំធ្វើ market pro យ៉ាងពេលមួយឆ្នាំអូខេដល់ឆ្នាំ2018បានខ្ញុំចាប់ដើម set office ខ្ញុំចាប់ដើមធ្វើការ print name card as a founder you know តែអត់ទាន់ set up ជា company ទេយើងនៅធ្វើទៀតអញ្ចឹងណាយើងនៅបន្តធ្វើតាំងពីដើមរហូតមកដល់ឥឡូវយើងនៅធ្វើវាប៉ុន្តែវាកាន់វាចម្រើនរហូតដល់ខ្លះជាក្រុមហ៊ុនមួយដែលមានបុគ្គលិកជាង20នាក់ហើយ
ยังมีโปรเจกต์ใบบุญโปรเจกต์ในขนมในขนมในยังกระปงเทอร์ในปีนี้ให้ยังกระทายังกระปงแต่เทอร์เรื่องมวยได้ช่วยมาจากการขนาดโตในมุมชมในการประชี้แต่เทอร์เอาไอ้สังบาปควบคุมแต่พอปีปฏิพลัดแต่การปฏิปรับวิบานเคยอยู่เหมือนแต่นี่คือเจ้าไว้ในยังจังหลึกล้างในขนมวิสัย international trade ในขนมวิสัย international business management กรุ๊ปกรงเป็นจักรยานมาตราเชียดปีพวกชมในวิสัยนั้นแต่ชาวบ้านเรียนวิสัยนี้จังยังจังรวมเล็กจังถ้าปี practical ปีชมได้ background จะเนี่ยได้อัดเมียนจุ่มเรียนขนมวิสัยนั้นได้เรียนขนมวิสัยนั้นตาเจสไดในขนมสังกุลเหมือนการโรซี่ตอนนี้กูแต่ implement จุ่มเรียนอยู่บ่อยเยอะในขนมสังกุลการเงียบอย่างไม่แต่เยอะรุ่นนี้จะ start up ยังเถื่อนนั่งไอ้ยังอัดเบียนแบกกระดองชีเนี่ยเจ็ดดังpractical ก็ไปใส่หม้อตาเป็นไม่ยังจำใหญ่ได้จำไว้ดังโอเคสมบัติดังยังเบอร์สันจียังสตาร์บัตเตอร์ Camazon คือจีเกฮาทาจีกรมหุ้นมวยแล้วจีสปินจีสปินน้องกาชัวระวังจังหวะเนี่ยกดกุ้งเนี่ยผลัดแต่มาดองในกลายเป็นเมาจมูกนั้นสักคือขนาดตัวมันชุ่มได้กอดถ่ายกาปจีติงจังแคมเปญโซนดาวตัวปริบดูจีสเปียนดับใบเกี่ยวกับทับปงรุ้งเพลย์ในจังหวะพฤติกรรมน้องการนอมตุ่มดังปีกลายเป็นโจมาสกมายนั้นไอ้การแต่คลายจึงมุนให้ประกอบแต่ดอยเกี่ยวกับทลายดำในขนมดำนาการพฤติกรรมนั้นเทียบจึงมุนจังกลายนี้คือที่จำได้พิเศษในคัมเบอร์โซนได้ขยมจับบ้านให้ยมกระทะจิตุสนาวิสัยหล่อได้ซาท้ายพวกปฏิบ่อยยื่นเวียนแมนเกี่ยวกับบักิสควอลปฏิบ่อยยื่นคืนเศรษฐกิจอยู่บ่อยยื่นแมนจีนปฏิผลัดเด็ดคือจีปฏินอมโจลจังประสันบ้ายังยังขณะไปได้ยังกระปุกแต่ปุ่งเรื่องสักการณ์อุปโภคการผลัดถึงในขนมสก๊อหายขนมขณะไปได้ยังแก้หาทาบ่มไหลคลุนนั่งจังประสันบ้ามีนกรมหุ่นมวยได้จีสเปียนดำใบอาจปุ่งรุ่งพลอยนั่งหายอ้อยทลายดำในการนอมโจนั่งทิพวิจิตรเป็นกิจกรรมในละอ่อนแมนเทนสมัยสังคมนั่งเศรษฐกิจบ่อยยิ่งนั่นก็หลายนั่งคือจีจำนวนปีเสดละหายจังซัวบนฝาได้ทาเหมือนในบนฝาบานหลักสมนูนั่งมันติดได้ท่าให้ได้บ้านจียังในแก่หาท่ากระปุกแต่เป็นจัดเรียนในจำเนียนวิศวกรรมยนต์หอกนั่งไงเสียพุ่งมาโดนจัดยังหาท่าจังฟื้นพฤติกรรมและขณะอันดับเชียร์นั่งวิ่งบัดตามสุดดับเลิกลางเหมือนท่ายังกราดูเอ็ดปีคางเซี่ยงไฮ้ดังมอชนำปีปอนดับปลปัจจุบันบิซิคแคมเปญโซนนั้นเสร็จอัพมาตั้งปีปีปอนด์ดับพรำมาเลยจังมีในท่าตั้งปีเป็นในกระปุกเรียนไหมนะแต่ไอ้ที่ได้นัวมายังกึศทางการปอบใบละโหดตลอดยังเฮียนสมัยจะจังฟื้นเรื่องตอนนั้นวิมีนไอ้ในจันนั้นได้ฟื้นยังเบิกจอกกลุ่มนิดบอกยังกึศเรื่องตอนนั้นแต่ประเทศพอวิมีนเชิญเหมือนเดิมให้กวิจัยจำนวนโรคบาดและสำคัญบุญของชีวิตบุญยิ่งได้ในประเทศยังเฟื่องเรื่องได้ยังสลายให้ยังดิสคัฟเวอร์คนไหนยังปฏิเสธเรื่องได้ยังการได้สลายจนหนึ่งทิศให้วีโป้เป็นแต่ลอยบรรทุกป้าเราบอกคุณก็จองคุณเรียนเป็ดก็ได้เห็นเป็ดช่วยกี่บาทให้ไม่กดมันนี่โอเคยังปัญญาจะรักบอกคุณเหมือนจะรักชีวิตมันเต็มจะรักบอกคุณชีวิตสกอให้ก็เชื่อไว้เด็กจนสลายได้โอเคยังในประเทศยังที่ชีบัตรสัญชีพยังกัดยังแปะตายังทำบัตรสัญชีพเป็ดยังช่วยบ้านชีวิตมันดูมันเนี่ยพอต่อมาบัตรสัญชีพยังชีวิตสักก็ตุ่มดูเขาเติมยังการแต่กระปุกเชิงหมดยังช่วยแม่มันดูมันเนี่ยเยอะเลยบัตรมันได้รอบรอยเนี่ยในเลยบัตรสัญชีพยังเฟย์ไปให้แต่มันติดยังใหญ่พี่วิสักก็สำนักสั้นในโรงเรียนในวิชาสามใจกับยังไงเนี่ยมารอยปีรอยเนี่ยบัตรสัญชีพเฟย์ไปให้แต่มันติดวิชาอยู่ชีวิตมันเนี่ยเยอะเลยยังสมเปียดบัตรยังการแต่กระปุกเดียวจะหนึ่งปีแต่ยังเรียนจนห้าห้องสมเปียดบัตรยังอย่างไรหนึ่งปีแต่ยังข้อตัดใจมือยอตาหยุดฮอกกับมงเดาฮอกเริ่มไม่ไหวไอ้ผมพลางอย่างอยู่ชีวิตผมดึงมาเนี่ยช่วยทำสมปิดนั่งคลั่งมันเดินช่วยฉันใหญ่อ่อยตรังเดือเป็นนั่งคือช่วงกระทาจนแบบเดินในการสั่นในการสไฟน์อยู่แบบนี้พอหายชีวิตเพื่อไอ้ขยมเรียนมันเมียนตำรวจจัดอะไรตัวไหนในการดำเนินการวิสัยมันนั่งที่ปีขยมเคยท่าเบอร์สันจีขยมเพื่อวิศวกรยันฮอกขยมเจนมากขยมช่วยมาเด็กยันฮอกเองปัจจัยบัตรสินจีขยมเทอร์อินเตอร์เนชั่นแนลเทรดขยมเทอร์อีคอมเมิร์ซมุ่งจับดามสกมายขยมจับดามอีคอมเมิร์ซบัตรได้เดือดขยมจับดามปีเวทีการติดอุตสาหกรรมออนไลน์โอเคขยมก็ขยมเหมือนช่วยมาจ่ายจีกรรมขนาดโตหนึ่งบัตรซุ่มในการบริจีจีมาเพิ่มเบอร์ในสกมายทีมวยทีปีจันจีประเทศผลิตต้องเสียไอ้ made in China บ้าสกมายจีประเทศผลิตแต่บางมีภาษาจังคือยังเบียนผลิตลุ้นไอ้ปัจจัยพิจารณ์ก็ยังโจเป็นอันดับต่อไปได้บ้า
ខ្ញុំឃើញថាតំណែងដែលដាក់លក់នៅក្នុងប្រទេសកម្ពុជាមានតម្លៃថ្លៃមិនស័ក្តិសមជាមួយនឹងចំណូលរបស់ប្រជាជនកម្ពុជាទេខ្ញុំតើហេតុអីបានវាថ្លៃម៉េចហើយដោយសារតែខ្ញុំនៅប្រទេសប្រឡឹកខ្ញុំដឹងថាតម្លៃដើមរបស់វាប៉ុណ្ណាហេតុអីតម្លៃដែល5ដុល្លារត្រូវបានគេលក់30ដុល្លារនៅកម្ពុជាវាអយុត្តិធម៌ចំពោះអ្នកប្រើប្រាស់អ្នកប្រើប្រាស់ចុងក្រោយបាទវាអយុត្តិធម៌ចំពោះអ្នកផលិតបាទអញ្ចឹងគេថាខ្ញុំគូតែធ្វើរឿងមួយដើម្បីធ្វើຫມិច្ចឲ្យថ្លៃដើមរបស់អ្នកលក់ទៀតបន្តមកទៀតឲ្យថ្លៃដើមក្នុងការលក់របស់គាត់ទៀតមានថាតំណែងយកយោថោកហើយពេលដែលគាត់លក់ចេញក៏ងាយស្រួលជាងមុនមានថាគាត់អាចលក់អនឡាញគាត់ចាំបាច់មានតូបទេគាត់ចាំបាច់មានបុគ្គលិកឬក៏ stock ច្រើនទេអញ្ចឹងពីដើមមកខ្ញុំនៅតែធ្វើការងារនឹងរហូតដំបូងខ្ញុំកាត់ផ្តាច់សង្វាក់នឹងការគ្រប់គ្រងផលិតផលវិញឆ្ងាយធ្វើឲ្យវាខ្លីឲ្យវាខ្លីជាងមុនតំណែងចែកចាយចែកចាយបន្តអ្នកបោះដុំអីទេចេញពីរោងចក្រមកមកកាន់អ្នកលក់រីហ្មងហើយបើសិនជាលក់តាមអនឡាញទៀតគឺខុសហ្នឹងកាន់តែទៀតកាន់តែទៀតណាអញ្ចឹងកន្លែងហ្នឹងគឺលក្ខណៈពិសេសមែនតើដែលខ្ញុំចាប់អារម្មណ៍ទៅ business model ដែលបុនប៉កំពុងតែលើកហ្នឹងខ្ញុំគិតថាគឺជាកិច្ចការដែលយើងរួមចំណាយនៅក្នុងដំណើរសង្វាក់ផលិតកម្មហើយនឹងគេហៅថាពាណិជ្ជកម្មអន្តរជាតិបង្កើតភាពងាយស្រួលហើយនឹងថ្លៃដើមទាបសម្រាប់អ្នកប្រកបរបរអាជីវកម្មនៅក្នុងស្រុកខ្មែររបស់យើងហើយក៏ជាការឈានទៅដល់ឲ្យអ្នកប្រើប្រាស់ចុងក្រោយនឹងទទួលបានផលិតផលដែលទទួលបានជាលក្ខណៈគុណភាពទទួលយកបានហើយជាមួយនឹងថ្លៃសមរម្យជាងមុនណាអញ្ចឹងកន្លែងហ្នឹងគឺជាបេសកកម្មមួយដ៏ធំខ្ញុំគិតថាប្រហែលយើងត្រូវ put effort ច្រើនដើម្បីធ្វើកិច្ចការងារហ្នឹងឲ្យមានលក្ខណៈត្រង់ទ្រាយធំហើយបើតាមដឹងកន្លងមកគឺបុនផាក់គឺជាមនុស្សដែល dedicated គេហៅថាដាក់ចិត្តដាក់កាយស្វិតស្វាញចំពោះកិច្ចការងារហ្នឹងមែនតែនណាគាត់ធ្វើរយៈពេលខ្លីពី2017មកប៉ុន្តែមកដល់ពេលនេះទីផ្សារហ្នឹងគឺត្រូវបានគេទទួលស្គាល់នៅក្នុងភាពសកម្មក្នុងការធ្វើកិច្ចការងារហ្នឹងអញ្ចឹងគឺជាកិច្ចការងារដែលគួរឲ្យមោទនភាពមែនតើចំពោះកិច្ចការងារហ្នឹងហើយតកតងទៅនឹងរឿងជំនាញពាណិជ្ជកម្មអន្តរជាតិនេះបុនផាក់បានលើកឡើងថាគាត់អត់ធ្លាប់បានសិក្សាអីពីរឿងហ្នឹងនៅមហាវិទ្យាល័យទេចាប់អារម្មណ៍គឺធ្វើកិច្ចការងារហ្នឹងតែម្ដងណាហើយចុះខ្ញុំចង់សួរនាំពីបទពិសោធន៍របស់បុនផាក់វិញតកតងទៅនឹងយើងប្រឡូកនៅក្នុងវិស័យ e-commerce នេះសម្របសម្រួលក្នុងការនាំទំនិញចេញចូលរវាងចិនមកជាមួយនឹងកម្ពុជានេះតើយើងគិតថាស្អីគេទៅជាលក្ខណៈពិសេសនៅក្នុងពាណិជ្ជកម្មអន្តរជាតិដែលថាជាចំណុចសំខាន់នៅក្នុងជំនាញកិច្ចការងារទាំងអស់ហ្នឹងបើទោះបីយើងអត់បានរៀននៅមហាវិទ្យាល័យប៉ុន្តែជាការអនុវត្តជាក់ស្ដែងតើស្អីគេដែលជាលក្ខណៈពិសេសដែលថាជំនាញពាណិជ្ជកម្មអន្តរជាតិនឹងវាគួរតែមានបាទអាហ្នឹងចាំអាចបន្តផាក់ជួយចែកចម្លែកខ្ញុំបានធ្លាប់ជួបនិស្សិតដែល graduate នៅក្នុងជំនាញបាទគេហៅបាទ business administration និង international trade ពាណិជ្ជកម្មអន្តរជាតិហ្នឹងបាទគាត់មកសួរខ្ញុំថាគាត់មានជំនាញច្រើនគាត់មានជំនាញគាត់បានរៀននៅសាកលវិទ្យាល័យច្រើនហើយគាត់ apply ចូលមកធ្វើការក្នុងក្រុមហ៊ុនរបស់ខ្ញុំបាទខ្ញុំមិនដឹងថាគាត់ដាក់គាត់នៅកន្លែងណាទេតើដាក់នៅក្នុង processing ល្អដាក់ក្នុង supply chain ល្អឬដាក់នឹង logistics ល្អទេអូខេពីព្រោះបើសិនជានិយាយអំពីពាណិជ្ជកម្មអន្តរជាតិវាជជែកដល់រឿងច្រើនពីទលីហូរសាច់ប្រាក់បាទរវាងប្រទេសពីរជាលំហូរទំនិញរវាងប្រទេសពីរបាទជាលំហូរព័ត៌មានរវាងប្រទេសពីរបាទខ្ញុំលើកឧទាហរណ៍ចុះផ្សារវាជាវេទិកាមិនជាទិញទំនិញដុំដែលជា subsidiary company subsidiary website នៅក្នុង Amazon បាទអញ្ចឹងនៅលើគេហទំព័រផ្សារអ្នកនរអាចបញ្ជាទិញទំនិញពីរោងចក្រផ្ទាល់ពីប្រទេសចិនមកបាទអញ្ចឹងពេលដែលយើងបញ្ជាទិញពីនេះគឺលំហូរព័ត៌មានពីយើងទៅកាន់អ្នកគ្រប់គ្រងអ្នកគ្រប់គ្រងទំនិញតើធ្វើម៉េចពេលគេ place order នេះទៅដល់ឯនោះគេអាចដឹងថាអូអ្នកណាជាអ្នកទិញគាត់ទិញចំនួនប្រមាណតម្លៃប្រមាណត្រូវបង់ដោយតាមវិធីណាណាចុះលំហូរព័ត៌មានបាទលំហូរសាច់ប្រាក់តើ cross border finance តើរបៀបនៃការទូទាត់ខ្ញុំយើងទៅទួមកជាលុយដុល្លារគេទូទាត់ឲ្យគេជាលុយចិន RMB តើគួរតែទូទាត់បែបណាបាទតើកត្តាហានិភ័យមានអីខ្លះតើ exchange rate វាអាចជាអត្ថប្រយោជន៍ខ្លះរវាងការកំណត់តម្លៃបាទណាការទូទាត់ហើយនឹងគេហៅថាអត្រាផ្ទុះប្រាក់ទីផ្សារអន្តរជាតិបាទណាអាចនិយាយថា supply chain ខ្សែសង្វាក់នៃការគ្រប់គ្រងខ្សែសង្វាក់ផលិតកុនការដឹកជញ្ជូនហើយនឹងលំហូរសាច់ប្រាក់បាទបីនឹងធ្វើបានល្អខ្ញុំគិតថា international trade អូខេការដឹកជញ្ជូននៃអីនេះការរក្សាទុកការមានឃ្លាំងការកម្មង់ការបញ្ជាទិញអីនេះអានេះគឺ part នៅក្នុងវិស័យបច្ចេកទេសមួយពួកបងនិស្សិតគេហៅថា logistics ណាlogistic ចឹងគឺតកតងទៅនឹងការដឹកជញ្ជូនទំនិញការលំហូរទំនិញការបញ្ជាទិញ
การสต็อกตุกไอ้ต่างๆนั่นคือจิบในหนังหายนะฉันคือเอาไว้ได้ลูกคนปะก็เลิกลางแบบนั้นคือจิบในมุ้ยได้สำคัญในขนมตำเนียตำนองในพิธีกรรมอันตรชีดได้ហើយចំណុចទី2បើតាមខ្ញុំយល់មិញគឺតកតងទៅនឹងការទំនាក់ទំនងបាទការទំនាក់ទំនងការបញ្ជូនទំនាក់ទំនងរវាងយើងអ្នកតម្រូវការដៃគូទៅកាន់ដៃគូមួយទៀតនៅខាងក្រៅប្រទេសអញ្ចឹងនៅក្នុងការទំនាក់ទំនងនេះតាមអ្វីដែលបុនផាក់លើកឡើងពេលខ្លះវាអាចជាដល់ទំនាក់ទំនង direct ដល់ផ្ទាល់រវាងយើងជាដៃគូនៅក្នុងប្រទេសទៅជាមួយនឹងដៃគូនៅក្រៅប្រទេសប៉ុន្តែវាអាចមានទំនាក់ទំនងមួយទៀតគឺទំនាក់ទំនងដោយមានអន្តរការីនៅកដាលណាដូចបុនផាក់ដែលគាត់ធ្វើ Amazon ហ្នឹងគឺគាត់ដូចជាអន្តរការីហ៎ណាដែលគាត់សម្រាប់ផ្សារភ្ជាប់រវាងពាណិជ្ជករនៅក្នុងស្រុកទៅជាមួយនឹងអ្នកផលិតអ្នកផ្គត់ផ្គង់នៅក្រៅស្រុកអញ្ចឹងការបញ្ជូនព័ត៌មានហ្នឹងគឺតាមរយៈអន្តរការីមួយដែលនៅក្រុមហ៊ុនសម្បត្តិមួយនៅកដាលណាអញ្ចឹងអាហ្នឹងគឺជាផ្នែកទី2ហើយផ្នែកទី3បើតាមខ្ញុំស្ដាប់មិញគឺតាក់ទងទៅនឹងមជ្ឈបាយទូទាត់បាទបើមជ្ឈបាយទូទាត់នេះឥឡូវហាក់ដូចជាមានភាពទលំទលាយមែនទេបងកាលពីមុនតាមខ្ញុំធ្លាប់ដឹងគឺគេធ្វើតាម Bank Transfer TT GLC បាទ TT ហ្នឹងហើយអញ្ចឹងវាមានតាក់ទងទៅនឹងរឿងនឹងច្រើនទៀតនៅក្នុងប៉ុន្តែក៏យើងនៅមិនចោល bank ដែរខ្ញុំគិតថានៅតែមិនចោល bank ព្រោះយន្តការធនាគារនៅតែដើរតួនាទីសំខាន់នៅក្នុងការធ្វើការទូទាត់បាទរវាងអ្នកគ្រប់គងហើយនិងអ្នកបញ្ជាទិញនៅក្នុងប្រទេសនិងក្រៅប្រទេសនឹងដូចគ្នាអញ្ចឹងគ្រាន់ថាមជ្ឈបាយទូទាត់តាមរយៈសេវាកម្មធនាគារផ្ដល់ឲ្យនឹងមានលក្ខណៈទលាយជាងមុនលឿនជាងមុនវាអាចអញ្ចឹងដែរវាអាចអញ្ចឹងដែរដូចយ៉ាងខ្ញុំបានដឹងអញ្ចឹង Alibaba is the biggest B2B e-commerce platform បាទដែលជាវេទិកាបញ្ជាទិញទំនិញដុំនិងផ្គត់ផ្គង់ទំនិញដុំធំជាងគេបំផុតនៅលើពិភពលោកប្រកាសឡើងឆ្នាំ1999គាត់ជាស្គាល់ហើយអញ្ចឹងបាទsubsidiary company នៅខាងក្រុម Alibaba Group យើងមាន Alipay យើងមាន Ant Financial ដែល Alipay គឺជាកញ្ចប់ wallet មួយគេអាចនិយាយបានថានៅចិនដីកោខ្ញុំអាចបាត់កាបូបបានប៉ុន្តែមិនអាចបាត់ Alipay account នេះវាជាការទូទាត់មួយដែលទលំទលាយវាជាជីវិតវាជាលុយមានតែវាមួយធ្វើអីក៏បានដែរបាទវាជាកន្លែងទទួលសាច់ប្រាក់វាជាកន្លែងទូទាត់សាច់ប្រាក់អញ្ចឹងបើសិនជានិយាយថាយើងអាចអានេះគឺជាមហិច្ឆតារបស់ Jack Ma ដែលគាត់និយាយថាទនីគីអាចនឹង vivo បើសិនជាគាត់ធ្វើជោគជ័យណាហើយអាចនឹង vivo របស់គាត់ហ្នឹងពីព្រោះថាគាត់សុកចិត្តយកលុយទៅដាក់ក្នុង wallet ហ្នឹងដែលថាទទួលបានការប្រាក់ច្រើនជាងទនីគីទៅទៀតអូខេអញ្ចឹងណាអញ្ចឹងយើងអាចដឹងថានិន្នាការខាងមុខទៅជាយ៉ាងណាទេប៉ុន្តែយ៉ាងណាក៏ដោយយើងទៅសិក្សាស្វែងយល់នឹងបានមើលឲ្យបានទូលំទូលាយថាតើនិន្នាការហើយនឹងការវាវោទៅកាន់ពេលក្រោយតើមានអ្វីកើតឡើងយើងត្រៀមខ្លួនហើយនៅពេលនេះហើយអូខេអញ្ចឹងអ្វីដែលបុនផាក់លើកឡើងមានន័យថាវាមិនប្រកាសថាយើងពឹងផ្អែកលើធនាគារទាំងស្រុងនៅក្នុងការធ្វើប្របត្តិការទូទាត់សម្រាប់ពាណិជ្ជកម្មអន្តរជាតិហ្នឹងទេប៉ុន្តែក៏មានក្រុមហ៊ុនមួយចំនួនដែលធំធំនៅក្រៅដែលគាត់ប្រកបរបរ e-commerce ហ្នឹងគេហៅថាពាណិជ្ជកម្មបែបអេឡិចត្រូនិកហ្នឹងគឺគាត់មានជាក្រុមហ៊ុន subsidiary ជាក្រុមហ៊ុនកូនរបស់គាត់ហ្នឹងដែលសម្រាប់កើតទៅជាដៃឆ្វេងដៃស្ដាំសម្រាប់ធ្វើបង្កើតមជ្ឈបាយទូទាត់ដោយខ្លួនឯងតែម្ដងបាទកន្លែងចំណុចនេះក៏ជាចំណុចពិសេសដែរដែលយើងឃើញថានិន្នាការពួកក្រុមនេះតាមបទពិសោធន៍ដែលខ្ញុំនៅក្នុងវិស័យធនាគារហិរញ្ញវត្ថុនេះគេហៅថា Nan Bank company ជាប្រភេទក្រុមហ៊ុនដែលធ្វើប្រតិបត្តិការទូទាត់ស្ដៀងនឹងធនាគារប៉ុន្តែគាត់មិនមែនជាធនាគារទេហើយបើយើងកលេចនៅក្នុងយន្តការហ្នឹងមកក្នុងស្រុកខ្មែររបស់យើងគឺចាត់ថ្នាក់អាហ្នឹងគឺនៅក្រោមគេហៅថាដែនសមត្ថកិច្ចនៃធនាគារជាតិដែរបាទអញ្ចឹងទោះបីជាបែងក៏ដោយមិនមែនបែងក៏ដោយឲ្យតែធ្វើប្របត្តិការទូទាត់ក្នុងការតាក់ទងទៅនឹងសាច់ប្រាក់គឺត្រូវតែឆ្លងជាមួយនឹងសមត្ថកិច្ចរបស់ធនាគារត្រឹមត្រូវបាទត្រូវតែឆ្លងគេហៅថាសុំអញ្ញាប័ណ្ណពីធនាគារជាតិអីចឹងទៅអញ្ចឹងគឺរឿងទាំងអស់នេះគ្រាន់តែយើងរំលឹកបន្តិចទេបងប្អូនដើម្បីឲ្យបងប្អូនបានដឹងថាពាណិជ្ជកម្មអន្តរជាតិនឹងវាពាក់ព័ន្ធទៅនឹងរៀនចុះបើពាក់ព័ន្ធទៅនឹងផ្លូវច្បាប់វិញយ៉ាងម៉េចដែរបាទដូចជាបងមានប្រសាសន៍មុនអញ្ចឹងបើសិនជាគាត់មិនមែនជាស្ថាប័នធនាគារបើសិនជាអត់មានអញ្ញាប័ណ្ណពិសេសចេញពីធនាគារជាតិទេ NBC ទេបាទNational Bank of Cambodia ទេគាត់អត់មានសិទ្ធិក្នុងការប្រតិបត្តិការសាច់ប្រាក់ទេបាទចំណុចឧទាហរណ៍ដូចជាចេញពីរដ្ឋមកដូចជាបាគងជាដើមដូចជាក្រុមហ៊ុនមួយចំនួនផ្សេងទៀតដែលបានឃើញនៅលើទីផ្សារគឺគាត់អាចមានសិទ្ធិនៅក្នុងការ
ឲ្យ user របស់គាត់ធ្វើការ transfer បាទកញ្ចប់លុយ digital របស់គាត់ហើយវាមិនមែនជាលុយចាស់ដែរទេប៉ុន្តែវាជាទួលេខលុយបាទអ្នកនេះអាច transfer ពីអ្នកទៅកាន់អ្នកដទៃដែលគេ charge commission ហ្នឹងដោយសារគេមានអាជ្ញាប័ណ្ណពិសេសសម្រាប់ប្រតិបត្តិការហ្នឹងអញ្ចឹងបើសិនជាគាត់មានអាជ្ញាប័ណ្ណពិសេសគាត់អត់មានប្រឈមមុខនឹងផ្លូវច្បាប់ទេអូខេ NBC អនុញ្ញាតឲ្យគាត់ធ្វើប្រតិបត្តិការឬក៏អនុញ្ញាតឲ្យ user របស់គាត់ធ្វើប្រតិបត្តិការផ្ទៃប្រាក់ឬទទួលប្រាក់នៅក្នុងវេទិការបស់គាត់បាទប៉ុន្តែវាជា digital បាទជា digital អាចប្រើប្រាស់សម្រាប់នៅក្នុងកន្លែងណាដែលជាដៃគូសហការបាទព្រោះឥឡូវហ្នឹងយើងវាកាន់តែទលាយមួយទៀតគឺក្រសួងពាណិជ្ជកម្មទើបតែចេញច្បាប់ថ្មីបាទគឺតាក់ទងទៅនឹង e-commerce law ណាច្បាប់ពាណិជ្ជកម្មគេហៅថាបាយអេឡិចត្រូនិកបាទអញ្ចឹងទទួលស្គាល់តាំងពីការសញ្ញេលើអេឡិចត្រូនិកដោយមិនបាច់ឆ្លងកាត់កដាស់ឲ្យអីបានណាមានបែបអត់ច្រើនចុះតាក់ទងទៅនឹងប្រព័ន្ធច្បាប់នៃកិច្ចសន្យាបាទឬក៏ដំណាក់ដំណងដៃគូពាណិជ្ជកម្មវិញតើអាហ្នឹងបុនផាក់យល់ថាមានអីជាចំណុចសំខាន់នៅក្នុងដំណើរពាណិជ្ជកម្មអន្តរជាតិហ្នឹងទេបាទនៅក្នុងវិស័យ e-commerce បាទនៅពេលដែលយើងវាជាវេទិកាមួយឧទាហរណ៍យើងជាវេទិកាដូចពីមុនផ្សារជាវេទិកាលក់ដីមានយើងអនុញ្ញាតឲ្យប្រជាពលរដ្ឋកម្ពុជាដែលជាម្ចាស់ផលិតផលដាក់ផលិតផលរបស់គាត់លក់នៅលើវេទិកាហើយយើងឆាច់ commission នៅពេលដែលគាត់លក់ដាច់5ពី 1% ទៅ 5% នៃទំនិញរបស់គាត់អូខេតែពេលគាត់លក់ដាច់បាទប៉ុន្តែពេលនេះមិនមែនទៀតទេពេលនេះយើង convert ទៅជាវេទិកាម្ដងហើយពីមុនព្រោះខ្ញុំបានឆ្លងកាត់អាហ្នឹងអញ្ចឹងយើងមាន agreement របស់យើងដូចបងមានប្រសាសន៍អញ្ចឹងដោយសារក្រសួងដូចខ្ញុំចាំមិនច្រឡំទេ e-commerce law ចេញនៅឆ្នាំ2019ខែ10បាទដែល officially ចេញមកទទួលស្គាល់ online signature សញ្ញា electronic ផ្សេងផ្សេងបាទអញ្ចឹងនៅពេលដែលគាត់ click I agree មានគាត់បានអានគាត់អាចបានអាននឹងលក្ខខណ្ឌក្នុងការប្រើប្រាស់បាទរបស់វេទិការបស់យើងអញ្ចឹងយើងសរសេរលម្អិតតាបាទសរសេរលម្អិតវាទៅជួយឯកសារផ្លូវច្បាប់មួយអញ្ចឹងគាត់ត្រូវយល់ព្រមថាអូខេពេលណាឯងលក់ដាច់ឯងត្រូវឲ្យខ្ញុំ 4% បាទបាទអាហ្នឹងគឺយើងមានចែងនៅក្នុងលក្ខខណ្ឌក្នុងការប្រើប្រាស់វេទិការបស់យើងអូខេអញ្ចឹងគាត់គួរតែអានប៉ុន្តែបើជួនខ្លះអ្នកខ្លះក៏អត់អានទេគាត់អោសមកអាយអេក្រីចុច log in ដូចយើង download app អីចឹងបាទអញ្ចឹងត្រូវដឹងថាពេលចុច log in ភ្លាមតើអ្នកនេះបានយល់ព្រមនឹងលក្ខខណ្ឌរួចទៅហើយគឺបីអានេះអានមិនអានអាហ្នឹងជាសិទ្ធិរបស់គាត់ទេណាណាប៉ុន្តែយើងបានមានឯកសារទាំងអស់លើទៅហើយអញ្ចឹងមិននិយាយពីផ្លូវច្បាប់យើងអត់ខុសទេអូហេតុអីខ្ញុំលក់ដុល្លារបាត់4សេនទៅណាបាទបាត់40សេនបាត់4កាក់ទៅណាបាទ4កាក់ដោយសារតែយើងឆាច 4% តែតម្លៃវាជាទិញហ្នឹងបាទបាទអញ្ចឹងគាត់ត្រូវយល់កន្លែងហ្នឹងផ្លូវច្បាប់បើនិយាយពីផ្លូវច្បាប់គឺពីយើងអូខេហើយព្រោះយើងបង្កើតជាក្រុមហ៊ុនយើងដឹងថាយើងគួរធ្វើអីយើងមិនគួរធ្វើអីអូខេចុះបើតាមបទពិសោធន៍របស់យើងរវាងឯកសារផ្លូវច្បាប់នៃការធ្វើពាណិជ្ជកម្មអន្តរជាតិបែបអេឡិចត្រូនិកហើយនឹងការធ្វើពាណិជ្ជកម្មអន្តរជាតិបែបដោយផ្ទាល់បាទតើយើងគិតថាមួយណាមើលទៅបើតាមខ្ញុំស្ដាប់មិញ sound ដូចជាគេហៅថាការធ្វើបែបអេឡិចត្រូនិកហ្នឹងដូចជាមានភាពងាយស្រួលខាងផ្នែកឯកសារផ្លូវច្បាប់ហ្នឹងច្រើនជាងវាងាយស្រួលច្រើនលើខ្ញុំលើកឧទាហរណ៍ថានៅក្នុងអាលីបាបាឬក៏នៅក្នុងវេទិការបស់ខ្ញុំក៏ដោយចោះលើកពីអាលីបាបាចោះកុំប្រម៉ូទពីខ្លួនឯងពេកបាទគេជាវេទិកាមួយដើម្បីបញ្ជាទិញទំនិញបាទអញ្ចឹងនៅពេលដែលទំនិញមានបញ្ហាខ្ញុំត្រូវការ refund ឧទាហរណ៍ខ្ញុំបញ្ជាទិញទំនិញអស់ $10,000 បាទអូខេលុយដែលខ្ញុំបង់គឺខ្ញុំបង់តាមរយៈធនាគារបាទហើយចូលទៅក្នុងក្រុមហ៊ុនអាលីបាបាគ្រុបលុយនឹងអត់ទាន់ release ទៅកាន់ម្ចាស់រោងចក្រនៅឡើយទេបាទឧទាហរណ៍ថា lead time របស់យើង1ខែ lead time ហ្នឹងគឺជារយៈពេលដឹកបញ្ជូនហើយបូកជាមួយរយៈពេល production បាទធ្វើហើយដឹកបញ្ជូនទៀតមកដល់ស្រុកខ្មែរអស់ពេលប្រហែលគេហៅ lead time អូខេអញ្ចឹងមករយៈពេល1ខែអញ្ចឹងលុយ1ខែហ្នឹងអត់ត្រូវបាន release ពីក្រុមហ៊ុន Alibaba ទៅកាន់អ្នកផ្គត់ផ្គង់ទំនិញទេលុះត្រាតែខ្ញុំអូខេក្នុងរយៈពេល1ខែខ្ញុំមានសកម្មភាពអីសោះបាទមានន័យថាគេសន្មតថា transaction មួយហ្នឹងចប់ជោគជ័យបាទមានថាខ្ញុំបានទទួលផលិតផលហើយខ្ញុំយល់ព្រមទទួលផលិតផលដែលមិនមានសកម្មភាពធ្វើការដោះលុយមកវិញទេអូខេពេលដែលខ្ញុំចប់1ខែហ្នឹងគេអូតូ close transaction ហ្នឹងអញ្ចឹងលុយត្រូវបាន release ទៅកាន់អ្នកទិញអូខេចុះបើសិនជាករណីខ្ញុំទូបាន3ថ្ងៃមានបញ្ហាអញ្ចឹងអាលីបាបាគាត់មានទឹកមាត់ប្រៃគាត់អាចដោះស្រាយបញ្ហាបានព្រោះលុយនៅក្នុងគាត់អូខេអញ្ចឹងណាអ្នកលក់គាត់អត់តន់ដកលុយទៅទេអញ្ចឹងវាមានភាពងាយស្រួលនៅពេលដែលយើងមានអន្តរការីនៅកណ្ដាលអញ្ចឹងក៏ដូចជាក្រុមហ៊ុនខ្ញុំអញ្ចឹងបើសិនជាមានបញ្ហាប្រដាក់មានបញ្ហាអាចមកខ្ញុំបានអូខេពីព្រោះខ្ញុំជាផ្នែកងារបញ្ជាទិញខ្ញុំយកលុយខ្ញុំយកសេវាកម្មកម្លាំងជើងសាររបស់ខ្ញុំអញ្ចឹងខ្ញុំរាប់រងនៅអ្វីដែលខ្ញុំអាចរាប់រងបានការទទួលខុសត្រូវរបស់ខ្ញុំនៅអ្វីដែលខ្ញុំអាចជំនាញបានក្រោមការទទួលខុសត្រូវរបស់ខ្ញុំបានអូខេបាទបាទ